បាទជាស្រ័យត្រូវទស្សនវិជ្ជារបស់យើងបាទបាញ់មិញនេះគឺដោយសារតែលោកចិនទទួលបានជ័យជំនះនេះគឺអេលីតសានបោះបង់នៃការប្រកួតបាទមិញក៏ប្រកួតប្រកួតទៅគឺមានបញ្ហាបន្តិចបាទដោយគាត់សុំឯកទេសតែមកអញ្ចឹងមិនអាចតការប្រកួតបានហើយយើងវិលមកទៅក៏បោះបង់នៃការប្រកួតតែម្ដងអញ្ចឹងនេះគឺទទួលបានជ័យជំនះបាទលោកចិនបាទត្រឹមតែមួយទឹកតែប៉ុណ្ណោះបាទសម្រាប់លោកចិនបាទអរគុណមកពីកម្មវិធីអធិរាជគុណខ្មែរ ISS